ដូវធ្វើស្រែចម្ការបានចូលមកដល់ព្រឹកនេះព្រីងបានបបួលមិត្តទៅវាស្រែដើម្បីទៅមើលដំណាំស្រីរបស់ខ្លួនចូលដល់រដូវវស្សាភ្លៀងមកប្រជាកសិករចាប់ផ្ដើមដាំដុះហើយម្តោត្រូវហើយព្រីងក្រោយពីធ្វើស្រែកសិករនៅភូមិជើងនាំគ្នាដាំដំណាំជាច្រើនមុខទៀតអ្នកខ្លះដាំពោតអ្នកខ្លះដាំសណ្ដែកហើយអ្នកខ្លះទៀតក៏ដាំល្ងណាសម្លាញ់សង្ឃុំថាឆ្នាំនេះដំណាំដោយពួកគាត់ដាំនឹងបានផលល្អទទួលបានទិន្នផលខ្ពស់ហើយក៏លក់បានថ្លៃប៉ិតមែនហើយតោះគ្នាយើងទៅមើលស្រែរបស់ខ្ញុំទៅតោះនៅស្រែរបស់ព្រីងព្រីងអីព្រីងស្រីរបស់ឯងចេញផ្លែមកល្អល្អដល់ហើយឆ្នាំនេះឯងច្បាស់ជាត្រូវប៉ាន់ហើយណាសម្លាញ់បត់សង្ឃុំថោនចង់ទៅចុះអាយ៉ាពួកឯងមើលនោះទេមានសត្វស្លាប់ហើមកច្រើនណាស់មានទាំងចាប់ទាំងគ្រួចនេះពួកវាប្រងមកចឹកស៊ីស្រីរបស់ព្រីងហើយតើកាត់ធ្វើយ៉ាងម៉េចទៅគ្នាយើងអត់មានអីបបាក់ទេពួកយើងជួយគ្នាធ្វើទិញមងទៅដាក់ទិញមងតែ4 5ណាសត្វទាំងនោះវាច្បាស់ជាលែងហ៊ានចូលស្រែរបស់ព្រីងទៀតហើយដាក់ទិញមងតែម្យ៉ាងមិនទាន់គ្រប់គ្រាន់ទេត្រូវតែដាក់អន្ទាក់ថែមទៀតទើបអាចការពារកុំឲ្យសត្វចង្រៃចូលបំផ្លាញស្រូវរបស់ព្រីងបានបើសោណោះបើចង់ពួកឯងជួយគ្នាផងទៅណោះសំឡាញ់មិនអីទេទុកឲ្យខ្ញុំស្វាយហើយនេះត្របែកជាអ្នកធ្វើអន្ទាក់ចំណែកឯអំពិលមកទេហើយនឹងក្រោយពោសត្វជួយគ្នាធ្វើទិញមងទេល្អសម្រាប់តាមនឹងចោះបើចង់ឲ្យខ្ញុំប្រញាប់ទៅធ្វើទិញមងឥឡូវនេះភ្លាមបន្ទាប់ពីធ្វើរួចព្រីងក៏យកទិញមងនិងអន្ទាក់មកដាក់ពង្រាយនៅលើដីស្រែរបស់ខ្លួនស្អែកឡើងក៏មានសត្វចាប់មួយហ្វូងហើមមកប្រុងចឹកស៊ីស្រូវរបស់ព្រីងប៉ុន្តែចាប់ទាំងនោះមិនហ៊ានចូលឡើយដោយសារពួកវាខ្លាចទិញមងនិងខ្លាចចាប់អន្ទាក់ព្រឹកថ្ងៃបន្ទាប់ព្រីងក៏នាំមិត្តមកមើលស្រូវម្ដងទៀតអូយ៉ាគ្រាន់តែដាក់ទិញមងនិងអន្ទាក់ហើយសត្វចង្រៃក៏មិនហ៊ានមកក្បែរស្រែរបស់ខ្ញុំទៀតមកចូលបាយមួយនេះពិតជាបានផលមែនអ្នកគ្នាយើងឆាប់មកមើលនេះណែឲ្យលឿនឡើងមកស្អីគេនឹងអូជាសត្វក្រួចតើពួកឯងឃើញទេសត្វក្រួចវាជាប់អន្ទាក់ពួកយើងហើយអាក្រួចចង្រៃនេះដាក់ទិញមកដាក់អន្ទាក់ប៉ុណ្ណឹងហើយវានៅប្រហើនហ៊ានមកលួចស៊ីស្រូវរបស់ព្រីងទៀតហ៎ប៉ាត់ជាអាក្រក់ខ្លាំងណាស់មែនហើយសត្វក្រួចនេះវាចង្រៃខ្លាំងណាស់គ្នាយើងសម្លាប់វាចោលទៅសម្លាប់វាទៅអត់ទេខ្ញុំមិនដឹងអីទេកុំសម្លាប់ខ្ញុំអីខ្ញុំសូមអង្វរខ្ញុំមិនបានមកលួចស៊ីស្រូវស៊ីដំណាំរបស់អ្នកណាឡើយអ្នកដែលលួចស៊ីស្រូវមិនមែនខ្ញុំទេគឺសត្វចាបគឺចាបទៅវិញទេកុំធ្វើបាបខ្ញុំអីណាកុំធ្វើបាបខ្ញុំអីអ្នកគ្រូចង្រៃឯងមិនបាច់បដោះសាទេឯងគិតថានិយាយបែបនេះហើយពួកយើងជឿអ្ហ៎ខ្ញុំប្រាប់ហើយថាខ្ញុំមិនបានលួចស៊ីស្រូវទេអ្នកដែលលួចស៊ីមិនមែនជាខ្ញុំទេគឺជាចាបបើចង់រើរឿងទៅរករឿងចាបទៅក៏មករើរឿងខ្ញុំមិនដឹងអីទេណាយើងខូនឲ្យហៅមកជាមួយចាបរហូតដល់ពេលយើងចាប់បានឯងមកឆ្លើយថាមិនដឹងពូកែដោះសារយករួចខ្លួនណោះខ្លួនធ្វើខុសហើយមិនព្រមទទួលកំហុសនៅហ៊ានទម្លាក់កំហុសដាក់គេទៀតប៉ិតជាគួរឲ្យស្អប់ខ្លាំងណោះมันបាច់និយាយច្រើនទេពួកយើងចាត់ការអាក្រូចង្រៃនេះភ្លាមទៅចាត់ការវាទៅដាក់វាទៅនិយាយចប់ព្រីងនឹងមិតក៏លើកដំបងសំពងសាក់ព្រួយឲ្យខ្សឹងខ្សែភ្លឹកព្រីងអើយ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 បុគ្គលដែលធ្វើខុសមិនព្រមទទួលថាខ្លួនខុសហើយតែទម្លាក់កំហុសដាក់អ្នកដទៃជាបុគ្គលថោកទាបបំផុតសាប់ព្រោះពូចណាផ្លែផ្កាពូចនេះសូមរងចាំទស្សនាវគ្គបន្តFrutati.
ឆ្ងាញ់កាន់តែញ៉ាំកាន់តែជាប់ចិត្ត